ចាំមុននឹងជម្រាបជូននៅព័ត៌មានលំអិតយើងខ្ញុំក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆောင်းទឹកដោះគោប៉ាក់ឆောင်းជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃមានច្រើនរសជាតិឆ្ងាញ់ហើយអ្វីដែលកាន់តែពិសេសនោះគឺញ៉ាំបានគ្រប់វ័យបង្កើនការចងចាំជំនួយភ្នែកឲ្យភ្លឺថ្លាក៏ដូចជាឆ្អឹងរឹងមាំហើយមួយទៀតគឺទប់ទល់ក៏ដូចជាទប់ស្កាត់រាល់ជំងឺផ្សេងៗកុំឲ្យមកបៀតបៀនផងដែរអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត